ក្នុងវគ្គលូ Zinedine Zidane បានបង្ហាញពីជម្រើសខ្សែប្រយុទ្ធចូលមុខទាំង3ដែលអាចជំនួសតំណែងរបស់ Cristiano Ronaldo, Karim Benzema និង Gareth Bale បាននៅពេលអនាគត។របាយការណ៍ពីសារព័ត៌មាននៅក្នុងប្រទេសអេស្ប៉ាញបានឲ្យដឹងថាគ្រូបង្វឹករបស់ក្រុមបាល់ទាត់សាច់សូរ Real Madrid នោះគឺលោក Zinedine Zidane កំពុងបង្ហាញពីបំណងប្រាថ្នារបស់គាត់ក្នុងការឃើញប្រព័ន្ធជួរមុខថ្មីដែលអាចនឹងជំនួសតំណែងរបស់ Cristiano Ronaldo, Karim Benzema និង Gareth Bale បានទាំងស្រុងនៅរដូវកាលឆ្នាំ2021ខាងមុខនេះជាស្ថានភាពដឹកនាំរបស់ក្លឹបយក្សនៅក្នុងប្រទេសអេស្ប៉ាញមួយនេះកំពុងតែដុតដៃដុតជើងយ៉ាងខ្លាំងក្នុងការស្វែងរកជំរឿនដ៏ល្អឥតខ្ចោះម្នាក់មកជំនួសតំណែងរបស់ Cristiano Ronaldoដែលបានចាក់ចេញទៅកាន់ក្រុមបាល់ទាត់សេបង្គង Juventus នាពេលកន្លងទៅខណៈដែលកីឡាករ Gareth Bale និង Karim Benzema ក៏កាន់តែមានវ័យចំណាស់ទៅហើយផងដែរនោះគូបញ្ជាក់ផងដែរថាគ្រូបង្វឹក លោក Zidane កំពុងតែរៀបចំផែនការមួយក្នុងការនាំយកកីឡាករ Erling Haaland និង Kylian Mbappe មកចាប់ដៃគូជាមួយនឹងកីឡាករ Eden Hazard ដើម្បីបង្កើតជាប្រព័ន្ធប្រយុទ្ធថ្មីសម្រាប់ក្រុមរបស់គាត់នៅរដូវក្តៅឆ្នាំ2021ខាងមុខនេះគូរំលឹកផងដែរថាក្រុមបាល់ទាត់ Real Madrid បានចុះហត្ថលេខាលើកីឡាករ Eden Hazard ពីក្រុមបាល់ទាត់ តាវឃីវ Chelsea កាលពីរដូវក្តៅមុនហើយពួកគេក៏កំពុងតែមានគម្រោងក្នុងការនាំយកកីឡាករខ្សែប្រយុទ្ធវ័យ19ឆ្នាំកីឡាករ Erling Haaland មកកាន់ក្រុមបន្ថែមទៀតនៅរដូវក្តៅខាងមុខនេះខណៈដែលកីឡាករ Kylian Mbappe ក៏អាចនឹងផ្ទេរមកកាន់ទឹកដី La Liga ផងដែរនៅពេលដែលកិច្ចសន្យារបស់គេនៅក្នុងក្រុមបាល់ទាត់ Paris Saint-Germain ត្រូវបានបញ្ចប់នៅរដូវកាលឆ្នាំ2020-2021មិនតែប៉ុណ្ណោះរបាយការណ៍ពីកាសែតអេស្ប៉ាញ AF បានបញ្ជាក់ឲ្យដឹងថាគ្រូបង្វឹកលោក Zidane នឹងលុបបំបាត់ប្រព័ន្ធប្រយុទ្ធដ៏ល្បីល្បាញរបស់ Real Madrid ដែលគេតែងតែស្គាល់ថា BBC ចេញទាំងស្រុងនិងជំនួសមកវិញដោយ Mbappe ដែលលេងនៅស្លាបខាងស្ដាំ Hazard លេងនៅស្លាបខាងឆ្វេងនិង Erling Haaland លេងនៅតំបន់ប្រយុទ្ធកណ្ដាលមានបុគ្គលពីររូបជាអ្នកណែនាំឲ្យ Mohamed Salah បោះបង់សំណើរបស់ក្រុមបាល់ទាត់ Real Madrid ហើយបន្តនៅជាមួយនឹងក្រុមបាល់ទាត់ហងក្រហម Liverpool កាលពីឆ្នាំ2018បច្ចុប្បន្នកីឡាករ Mohamed Salah កំពុងតែបន្តលេងជាមួយនឹងក្លឹបបាល់ទាត់ហងក្រហម Liverpool ដែលបានទិញរូបលោកមកពីក្លឹបបាល់ទាត់ AF Roma កាលពីរដូវក្តៅឆ្នាំ2017ក្នុងតម្លៃខ្លួនប្រមាណ42លាន€ក្រោយពីការមកលេងនៅទឹកដី Anfield បានមួយឆ្នាំរូបលោកក៏ទទួលបានសំណើមួយពីក្លឹបយក្ស Real Madrid ដើម្បីចង់ទិញខ្សែប្រយុទ្ធស្លាបស្ដាំវ័យ27ឆ្នាំតែសំណើមួយនោះត្រូវបានបដិសេធទន្ទឹមនឹងនោះនៅពីក្រោយការសម្រេចចិត្តដ៏ធំមួយនេះរបស់ Mohamed Salah ក៏មានបុគ្គលពីររូបដែលជាអ្នកណែនាំក៏ដូចជាទីប្រឹក្សាដល់រូបលោកផងដែរដែលបុគ្គលពីររូបនោះគឺអតីតគ្រូបង្វឹកនិងជំនួយការក្រុមបាល់ទាត់ជម្រើសជាតិអេស៊ីបលោក Hector Cooper និង Hani Ramziក្រោយពីទទួលបានការប្រឹក្សាយោបល់រួចរាល់ខ្សែប្រយុទ្ធស្លាបស្ដាំសញ្ជាតិអេស៊ីបក៏សម្រេចចិត្តបោះបង់សំណើរបស់ក្លឹបបាល់ទាត់សាច់សូរនិងបន្តសំណើដំណើរការជាមួយនឹងក្រុមបាល់ទាត់ហងក្រហម Liverpool មកទល់នឹងពេលបច្ចុប្បន្ននេះលោក Ramsey បានប្រាប់ទៅកាន់គេហទំព័រ On Time Sport ថាកាលពីឆ្នាំ2018ខ្ញុំនិងគ្រូបង្វឹកលោក Hector Cooper កំពុងធ្វើការជាមួយនឹងគ្នានៅក្នុងប្រទេសស្វីសហើយគ្រានោះ Mohamed Salah បាននិយាយគ្នាជាមួយនឹងខ្ញុំដោយគាត់បានប្រាប់ថាក្រុមបាល់ទាត់ Real Madrid បានដាក់សំណើមកគាត់រួចរាល់ហើយលោកបានបន្តទៀតថាសំណើនោះទៀតសោតគឺពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនតែយ៉ាងណាមិញបន្ទាប់ពីធ្វើការពិភាក្សាជាមួយនឹងខ្ញុំនិងលោក Cooper រួចរាល់ Mohamed Salah ក៏បានសម្រេចចិត្តបន្តលេងជាមួយនឹងក្រុមបាល់ទាត់ហងក្រហម Liverpool បន្តទៀតព្រោះនៅទីនោះគាត់មានអារម្មណ៍ថាកក់ក្តៅជាងកន្លែងផ្សេងៗឯទៀតខ្សែការពារកាន់ឆ្នាំនៅក្នុងក្របខ័ណ្ឌ Serie A នោះគឺលោក Giorgio Chiellini បានជឿជាក់ថាកីឡាករវ័យក្មេងម្នាក់នេះគឺលេងបានល្អជាង Neymar ឆ្ងាយណាស់កីឡាករខ្សែប្រយុទ្ធ Neymar ត្រូវបានគេចាត់ទុកថាជាកីឡាករដែលមានទេពកោសល្យល្អបំផុតមួយនៅក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្នខណៈដែលខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលកំពុងតែបង្ហាញភាពលេចធ្លោខ្លាំងមួយនៅក្នុងក្រុមយក្សបារាំងប្រទេសសាំងសេម៉ាងក្រោយពីផ្លាស់ចេញពីក្រុមបាល់ទាត់អ្នកមានបុនបាសេឡូណានៅក្នុងខែមករាឆ្នាំ2017កន្លងទៅប៉ុន្តែទោះជាយ៉ាងណាខ្ញីចាស់លោក Giorgio Chiellini បានជឿជាក់ថា មកដរុងក្រុមប្រេសាំងសមាំងរបស់គេនោះគឺកីឡាករ Kylian Mbappe អាចលេងបានល្អជាង Neymar ឆ្ងាយណាស់ខណៈដែលលោកបាននិយាយទៀតថាខ្សែយុទ្ធវ័យក្មេងសញ្ជាតិបារាំងរូបនេះគឺមកពីពិភពផ្សេងមួយទៀតបន្ទាប់ពីបានរកឃើញនៅសមត្ថភាពរបស់គេនៅក្នុងឆ្នាំ2016គូបញ្ជាក់ផងដែរថា Kylian Mbappe បានសុទ្ធបញ្ចូលទីចំនួន30គ្រាប់ហើយនៅក្នុងចំណោមការបង្ហាញខ្លួនសរុបចំនួន33ប្រកួតគ្រប់ការប្រកួតទាំងអស់របស់ក្រុមបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងមុនពេលដែលរដូវកាលនេះត្រូវបានគេរំសាយចោលដោយសារតែវីរុសឆ្លង COVID-19 មិនតែប៉ុណ្ណោះ Cellini បានជឿជាក់ថាកីឡាករដែលអាចរកបានគ្រាប់បាល់បានច្រើនជាងគេនៅក្នុងក្របខ័ណ្ឌលីកអ៊ុងរូបនេះស័ក្តិសមនឹងក្លាយជាម្ចាស់ពានរង្វាន់ Ballon d'Or នៅពេលដែលកីឡាករ Cristiano Ronaldo និង Lionel Messi ចូលនិវត្តន៍ពីពិភពបាល់ទាត់លើពីនេះនៅពេលដែលគេសួរថាតើអ្នកណានឹងមានវាសនាក្លាយជាអ្នកប្រមូលពានរង្វាន់ Ballon d'Or នៅពេលដែល Cristiano Ronaldo និង Lionel Messi ចូលនិវត្តន៍ខណៈដែលលោកជូជីអូ Cellini បានឆ្លើយតបវិញថាវាក្លាយជាកីឡាករ Kylian Mbappe គាត់គឺជាកីឡាករដ៏ឆ្នើមម្នាក់គាត់ជាកីឡាករម្នាក់ដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងណាស់ជាមនុស្សស្នាដៃដែលមានតម្លៃមិនអាចកាត់ថ្លៃបានរបស់គាត់ខ្ញុំក៏គិតថា Mbappe ល្អជាង Neymar ផងដែរសម្រាប់ការលេងដោយភាពស៊ីចង្វាក់គ្នាជាមួយនឹងមិត្តរួមក្រុមផ្សេងទៀតហើយអនាគតពានរង្វាន់ធំៗនឹងក្លាយជារបស់គាត់ជាមិនខានបាទនេះគឺជាការយកឃើញរបស់ខ្សែការពារកាន់ឆ្នាំនៅក្នុងក្រុមបាល់ទាត់សេបង្គង Juventus នោះគឺលោក Giorgio Chiellini ដែលយល់ឃើញថាកីឡាករ Kylian Mbappe គឺលេងល្អឆ្ងាយជាងកីឡាករខ្សែយុទ្ធរបស់ក្រុមបាល់ទាត់ជម្រើសជាតិប្រេស៊ីលនោះគឺ Neymar ឆ្ងាយណាស់អ្នកចាស់វ៉ែនរូនីបានប្រាប់ឈ្មោះកីឡាករម្នាក់ដែលមានភាពសំខាន់សម្រាប់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ដោយទៅនឹង Cristiano Ronaldo ផងដែរអតីតខ្សែយុទ្ធរបស់ក្រុមបាល់ទាត់បីសាច់ក្រហមនោះគឺ វ៉ែនរូនីដែលធ្លាប់បានចំណាយពេលនៅក្នុងអាជីពជាកីឡាករបាល់ទាត់ដ៏អស្ចារ្យជាមួយនឹងខ្សែយុទ្ធកំពូល Cristiano Ronaldoនៅក្រោមការដឹកនាំរបស់គ្រូបង្វឹកលោក Sir Alex Ferguson នៅក្នុងក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ប៉ុន្តែទោះជាយ៉ាងណា Ronaldo បានចាក់ចេញពីទឹកដី Old Trafford នៅក្នុងតម្លៃខ្លួនបំបីកំណត់ត្រាចំនួន80លានផោនទៅកាន់ក្រុមបាល់ទាត់ Real Madrid នៅក្នុងឆ្នាំ2009បន្ទាប់ពីបានឈ្នះពានរង្វាន់លីកចំនួន3ដងជាប់គ្នានិងអាចឡើងទៅកាន់វគ្គប្រៃព្រឹត្តពានរង្វាន់ FIFA អឺរ៉ុបផងដែរជាស្ដេច Rooney ដឹងច្បាស់អំពីភាពសំខាន់របស់ខ្សែយុទ្ធសញ្ជាតិប៉ូទុយហ្គេសរូបនេះនៅក្នុងក្រុមដោយសារតែរូបគេអាចឈ្នះពានរង្វាន់ Ballon d'Or សម្រាប់រដូវកាលចុងក្រោយរបស់ខ្លួនជាមួយនឹងការសុទ្ធបាល់បញ្ចូលទីបានចំនួន42គ្រាប់នៅក្នុងការប្រកួតទាំងអស់នឹងបានជួយឲ្យក្រុមឈ្នះពានរង្វាន់ Champions League និងប្រកក្របខ័ណ្ឌ Premier League ក្នុងពេលតែមួយផងដែរដោយឡែកអតីតប្រធានក្រុមរបស់ក្រុមបាល់ទាត់បីសាច់ក្រហមរូបនេះក៏មិនបានលាក់បាំងផងដែរថាគ្រប់គ្នាតែងតែមើលរំលងទៅលើផាកជីសុងសម្រាប់អាជីពរបស់គាត់នៅក្នុងក្រុមបាល់ទាត់បីសាច់ក្រហមខណៈដែលអតីតកីឡាករសញ្ជាតិកូរ៉េខាងត្បូងរូបនេះក៏ជាកីឡាករម្នាក់ដែលមានភាពសំខាន់បំផុតមួយសម្រាប់ក្រុមមិនខុសអ្វីពី Cristiano Ronaldo ផងដែរនោះទេមិនតែប៉ុណ្ណោះ Rooney បាននិយាយថាប្រសិនបើអ្នកនិយាយអំពី Cristiano Ronaldo ជាមួយនឹងក្មេងអាយុ12ឆ្នាំនោះពួកគេនឹងនិយាយភ្លាមថាមែនហើយគាត់គឺជាកីឡាករឆ្នាំម្នាក់នៅសម្រាប់ក្រុមបាល់ទាត់បីសាច់ក្រហមប៉ុន្តែប្រសិនបើអ្នកនិយាយអំពី Park Ji-sung ពួកគេប្រហែលជាមិនស្គាល់គាត់នោះទេប៉ុន្តែយើងទាំងអស់គ្នាដែលបានលេងជាមួយនឹង Park Ji-sungនឹងដឹងថាគាត់គឺជាកីឡាករដ៏សំខាន់ប៉ុណ្ណាសម្រាប់ក្រុមជាមួយនឹងភាពជោគជ័យរបស់គាត់នេះគឺជាសារមួយដែលធ្វើឲ្យផាកជីសុងទទួលបានពីក្រុមគាត់បានបង្ហាញជំរងលេងដ៏អស្ចារ្យជាមួយនឹងអាជីពដ៏ពិសេសបំផុតផងដែរនៅក្នុងក្រុមបាល់ទាត់បីសាច់ក្រហមនៅពេលនោះសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរសូមបងប្អូនជួយคลิกនៅលើពាក្យ Subscribe ក៏ដូចជាដែលរូបកណ្ដឹងផងដែរដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel KSA Reader របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ